OK Hello ជម្រាបសួរបាទបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះជួបខ្ញុំបាទវណ្ណដាសាជាថ្មី OK បងប្អូនយើងបាទ OK បាទអញ្ចឹងវីដេអូនេះខ្ញុំនឹងអឺបង្ហាញបងប្អូនទាំងអស់គ្នាពាក់ព័ន្ធទៅនឹងការចូលទៅមើលបាទទីផ្សារ TT Exchange របស់យើងបាទដើម្បីសិក្សានៅក្នុងហ្នឹងថាវាមានអីខ្លះពាក់ព័ន្ធទៅនឹងក្នុងហ្នឹងអញ្ចឹងណាបងប្អូនដើម្បីបងប្អូនយកកាន់តែច្បាស់ OK ជាដំបូងឡើយបងប្អូនអាចធ្វើតាមខ្ញុំដែលយើងទៅបាទដាក់ជាបាទដាក់អក្សរខ្មែរអញ្ចឹងទៅបើយើងចង់ដាក់អក្សរខ្មែរណាបាទបងប្អូនចុចកន្លែងសញ្ញារូបកង់ចាក់ឈៀងខាងស្ដាំមកបាទខ្ញុំសូមសាដើមដំបូងឡើយយើងចុចឈៀងខាងឆ្វេងកន្លែងក្បាលមនុស្សតបមកយើងចុចឈៀងខាងស្ដាំនៅសញ្ញារូបកង់ចាក់បាទបន្ទាប់មកទៀតបងប្អូនចុចជ្រើសរើសខាងលើគេដាក់រើសភាសាអញ្ចឹងកន្លែងនេះបងប្អូនត្រូវយកភាសាថៃបានវាចេញមកខ្មែរណាតែបើបងប្អូនយកខ្មែរវាចេញមកថៃកន្លែងនេះវាវាអត់ទាន់ update អញ្ចឹងហើយធ្វើឲ្យយើង ពិបាកអញ្ចឹងបើបងប្អូនចង់បានខ្មែរយើងចុចកន្លែងគ្រីសកន្លែងថៃទៅវាចេញខ្មែរណា OK អាហ្នឹងទី1 OK អញ្ចឹងទី2ពាក់ព័ន្ធទៅនឹងនៅក្នុងនេះវាមាន airdrop mining ហើយនិង airdrop KYC ពាក់ព័ន្ធទៅនឹងពីរហ្នឹងគឺដូចតែគ្នាទេបងប្អូនយើងបាទគឺដូចតែគ្នាទេពាក់ព័ន្ធទៅនឹងមុខងារពីរហ្នឹងឥឡូវយើងចូលទៅក្នុង airdrop mining ទាំងអស់គ្នា OK ហ្នឹងបងប្អូនឥឡូវខ្ញុំសូមប្រាប់បងប្អូនឲ្យលម្អិតពាក់ព័ន្ធទៅនឹងចំណុចត្រង់ហ្នឹងអញ្ចឹងកន្លែងគេដាក់ថាពេលដែលយើងបកជាខ្មែរគេដាក់ថាស្ករគ្រាប់របស់ខ្ញុំហ្នឹងមានន័យថាកន្លែង stock របស់យើងអញ្ចឹងបងប្អូនកន្លែង stock ផ្ទុកកាក់ហ្នឹងឯងហើយកន្លែង KYC កន្លែងនេះមានន័យថាអ្នកខាងក្រោមដែលបានបំពេញ KYC នៅក្នុង app តូចហ្នឹងឯងអញ្ចឹងនៅយើងមើលខាងស្ដាំដៃនេះជាចំនួនកាក់ពិតរបស់យើងគឺឧទាហរណ៍ថាកន្លែងនេះរបស់ខ្ញុំគឺមាន1537គ្រាប់ហើយអ្នក KYC សរុបខាងក្រោមខ្ញុំហ្នឹងឥឡូវគឺបាន479នាក់ហើយអញ្ចឹងណា OK អញ្ចឹងមានន័យថាអាខាងនេះយើងមិនបាច់គិតទេយើងនិយាយឲ្យខ្លីបើខាងនេះយើងមិនបាច់គិតទេបាទអញ្ចឹងយើងមកមើលខាងស្ដាំវិញកន្លែងនេះគឺជាចំនួនកាក់ពិតប្រាកដគឺជាចំនួន KYC ពិតប្រាកដណា OK ឥឡូវយើងរួចរាល់អស់ហើយហើយយើងទៅសិក្សាអំពីពាក់ព័ន្ធទៅនឹងផ្សារនេះនិយាយចំផ្សារនេះមិនខុសគ្នាពី Binance ទេបងប្អូនតែមុខទៅគេនឹង update ច្រើនទៅច្រើនទៅហើយពាក់ព័ន្ធទៅនឹងផ្សារមួយហ្នឹងអញ្ចឹងនៅក្នុងនេះវាមានមុខងារបាទឥឡូវនេះវាទឹមតែមានមុខងារអត់ទាន់មានច្រើនទេដោយសារតែវាកំពុងតែចាប់ផ្ដើមដំបូងវាមានកន្លែង spot អីចឹងទៅហើយកន្លែងនេះកន្លែងយើង search កាក់យើងចង់ trade កាក់អីកាក់អីណាជាក់ស្ដែងនៅក្នុងនេះគឺឥឡូវនេះគេដាក់ជួញដូរមាន Ethereum បាទ Tron Dogecoin ហើយនិង BNB Ripple ADA Sol 3បាទហើយនឹង LTC Litecoin ហ្នឹងហើយនិង Bitcoin ហ្នឹងឯងបាទហើយនៅក្នុងហ្នឹងគឺមានច្រើនទៀតគេនឹង add បញ្ចូលបញ្ចូលទៀតណា OK អញ្ចឹងកន្លែងនេះកន្លែងយើង trade បងប្អូនកន្លែងយើង trade ណាបាទយើង trade យើងអាចចាប់ផ្ដើម trade បានបើមិនសិនជាយើងចង់ trade បាទយើងអាចទិញយើងអាចលក់ណា OK ឥឡូវយើងចុចកន្លែងសញ្ញាទៀនខាងលើនេះមកជើងខាងស្ដាំនេះមកកន្លែងនេះកន្លែងយើងមើលដើម្បី calculate ថាកាក់នឹងឡើងឬក៏ចុះបាទមិនតម្លៃមិនមិនយើងគួរតែទិញឬក៏លក់អញ្ចឹងណានិយាយចំมันខុសគ្នាពីផ្សារផ្សេងផ្សេងទេបងប្អូនវាដូចតែគ្នាទេបាទអញ្ចឹងយើងចុចកន្លែងគេដាក់ថាទ្រព្យសម្បត្តិកន្លែងហ្នឹងនៅឈៀងខាងស្ដាំបាទចំណុចខាងក្រោមហ្នឹងបាទកន្លែងនេះគឺជាកន្លែងដកប្រាក់ដាក់ប្រាក់ហ្នឹងឯងបងប្អូនអញ្ចឹងយើងមើលកន្លែងគេដាក់ថាបន្ទាប់មកទៀតបងប្អូនចុចកន្លែងនេះគេដាក់ថាកន្លែងតំណែងណានឹងបបកជាខ្មែរណា OK អញ្ចឹងកន្លែងហ្នឹងវាមានកាក់ច្រើនបងប្អូនវាមានកាក់ច្រើនមែនតើបងប្អូនឃើញទេគេត្រៀមដាក់កាក់ចូលច្រើនមែនតើគាត់ថាគេអត់តដាក់លីសចូលអញ្ចឹងបងប្អូនអញ្ចឹងនៅក្នុងនោះបងប្អូនក៏កលេចឃើញកាក់មួយដែលជា idol របស់បងប្អូនបាទដែលមិនអាចបំភ្លេចបាននោះគឺ CTC coin ហ្នឹងឯងបងប្អូននេះបាទគឺ CTC coin ហ្នឹងឯងណាបាទយើងឃើញហើយ CTC coin អញ្ចឹងកន្លែងនេះមុខងារដែលយើងបញ្ចូលប្រាក់បញ្ចូលបាញ់កាក់ចូលគឺវាបានបើកឲ្យដំណើរការ100%ហើយពាក់ព័ន្ធទៅនឹងមុខងារកន្លែងនេះណា OK កន្លែងនេះកន្លែងដកប្រាក់មានន័យថាយើងអាចដកបាទយើងអាចដក CTC ហ្នឹងពី wallet មួយទៅ wallet មួយបានយើងអាចបាញ់ឲ្យគ្នាបានបាទអញ្ចឹងយើងអាចមើលទៅតាមហ្នឹងទៅជឿវាមានច្រើនណាបងប្អូនបាទវាមានច្រើន OK បាទសង្ឃឹមថាបងប្អូនយើងនឹងយល់នឹងចេះប្រើប្រាស់បាទទីផ្សារ TT Exchange នេះទាំងអស់គ្នាហើយសង្ឃឹមថាបងប្អូននឹងយល់កាន់តែច្បាស់ពាក់ព័ន្ធទៅនឹង airdrop ដែលគេបាទដែលគេផ្ដល់ឲ្យយើង OK អរគុណច្រើនអញ្ចឹងខ្ញុំមានតែប៉ុណ្្នឹងទេដើម្បីចែករំលែកដល់បងប្អូនទាំងអស់គ្នាបាទសង្ឃឹមថាបងប្អូនទាំងបងប្អូនទាំងអស់គ្នានឹងយល់ហើយសង្ឃឹមថាបងប្អូនទាំងអស់គ្នានឹងមកពេញ KYC ទទួលបាន airdrop នេះទាំងអស់គ្នាបាទអ្វីដែលសំខាន់ខ្ញុំសង្ឃឹមថានៅឆ្នាំ2025នៅក្នុងខែនេះយើងនឹងជោគជ័យទាំងអស់គ្នាបាទ OK អរគុណច្រើនបាទ bye bye ជម្រាបលាចាំជួបគ្នាវីដេអូក្រោយបាទ bye bye.